គ្នាមើលពីរនាក់ថ្ងៃនេះមានកម្មវិធីគេអាមកក្នុងព្រីនេះទៀតណាដុតចង់ដុតភ្លើងដល់ចាប់ខ្យងតាមអូរួចភ្លៀងភ្លៀងខ្លាំងហើយចុងថ្ងៃនេះមិនតែមានខ្យងអ្ហាបាទចាប់តាមអូភ្លៀងហ្នឹងអូខ្យងមានខ្យងឡើងទៀតបាទឡើងអញ្ចឹងដុតរួចបានទៅចាប់នេះអូមិនយ៉ាងដែរនេះមានបងប្អូននេះពីរនាក់ថាដុតខ្យងហ្នឹងណាបើភ្លើងភ្លៀងមិនសើមអស់នេះអន្តិននេះដល់មានមហត់ទៅចាប់បងអស់គ្នានេះបងប្អូនអូណាអូម៉ែតាអត់នេះលេសសើចនេះអូខ្យងអញដុតភ្លើងណាអញរត់ទៅចាប់ខ្យងយកមកដុតហូបសិនបាទចាប់តាមអូអូបងមកឲ្យទឹកអូព្រឹកមិញភ្លៀងមកព្រឹកហើយខ្យងឡើងតាមអូតាមអូលេងពូដល់ចាប់ខ្ញុំចង់អាខ្ចង់អាខ្ចង់ក្តារអាខ្ចង់អាខ្ចង់នេះខ្ចង់ហើយនេះទៅចាប់ព្រីទៅចាប់ព្រីនេះណាឡើងមករឡើងអូនេះអូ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 ឆាញ់មកទីណាអូខ្ចង់អូអូនិយាយបានមកខ្ចង់ប៉ិតប៉ិតបាទមកនេះខ្ចង់ប៉ិតប៉ិតធំអស់ចាបាទឆ្កែងមកទៀតហើយបាទប៉ិតប៉ិតឆ្កែងមកទៀតហើយថ្ងៃណាបាទឃើញឆ្កែងមួយទៀតហើយបាទណែបងប្អូនណែឆ្កែងប៉ិតប៉ិតណែនេះឃើញមួយទៀតហើយអូបាទនេះនៅពីរបាទបាទធំធំមែនជាអស្ចារ្យធំធំនេះឆ្កែងមកទៀតហើយឃើញមកទៀតហើយយើងថ្ងៃណាចំអាចចង់ចង់ឡើងចេះហ្មងអត់នេះអូទៀតហើយអូនេះឃើញទៀតហើយទៅលេខចង់លេខពីរម្ដងពីរគ្រៀងចង់ឡើងណែបងប្អូនបាទណែចង់ធំធំបាទណែអូទៀតបាទមកទៀតហើយចង់ធំធំអស់នេះមកទៀតចង់ចង់កំពោលហ្នឹងហីបាទអូឆាញ់មក12នាទីទៀតហ្នឹងណាចង់អូនេះទៀតមកទៀតបាទនេះបាទអូនេះច្រើនទៀតបងប្អូនមិនដាច់ចាប់អង្គទេបងបងដល់អូទេអូដាច់ចាប់អង្គហីអូនេះហើយអូគេអា2នាទីអូលោកតាអូអូលោកតាមានទឹកច្រើនណាបាទអូនេះទៀតនឹងចង់ទៀតហ៎បាទនេះចង់ធំធំហ៎ណាអូនេះខ្ចង់មួយទៀតហើយបាទធំធំបាទធំធំអូមួយទៀតមួយទៀតណាយកមកលឹងអូធំធំហ่ะអូថ្ងៃថ្ងៃមកនេះមួយទៀតមើលពុំអីទុំលើដើមឈើចូលមកពីនេះបានចង់ក្រើមនេះបើរមមកទៀតអូស្វែងមកទៀតអូអញ្ញៃមួយទៀតហ่ะវ៉ាវធំធំមែនបាទមែនចង់ក្រើមនេះបើអូបាទអូនោះទៀតអូអូនេះសត្វចង់ធំធំអូងាយណាស់ឆ្ងាញ់មួយណាស់តាមមកទៀតនោះឡូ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 អូនោះចង់ណាស់ដាក់ទឹកឡូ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 ណាណាណាសត្វចង់ណានេះនេះអូបាទអត់ហើយបាទអឺទុកចង់រើសថ្ងៃស្អែកទៀតបាទឥឡូវខ្ញុំមិនទៅដុតហូបចឹងណាចាំបាយប្រើហើយចាំចង់ឲ្យទុកស្អែកដែលរើសទៀតដែលចាប់ទៀតលើខ្ញុំធ្វើទៅដុតហូបចឹងលៀងលៀងអូឡាយអូខ្ញុំខំហ៎ខ្ញុំខំបានហ៎បងប្អូនខ្ញុំប៉ិតប៉ិតហ៎ចូលមកនេះចាប់ច្រងបានច្រើនមែនវិញសម្បោកចងនោះវិញអូដល់ឆាញ់មកដែរទៅរៀបលៀងស្អាតមកចាំយកទៅដុតវាមើលប្រឡាក់គ្រឿងដុតនៅណីណាបានចូលមកក្តារមកចងបានកាន់អឺដុតចងមែនបាទដុតចងហូបណាហ៎បាទអូវាអូននេះសម្បោកចងណាបងប្អូនវាអាពីនេះចាប់ខ្យងមកផ្លែតបានឡើងមកច្រៃអញ្ចឹងចូលរួមហូបខ្យងជាមួយនឹងអាក្តារមកខ្យងម្ដងបងប្អូនណាអាក្តារមកខ្យងមានកម្មវិធីចាប់
ទឹកភ្លៀងទឹកអូភ្លៀងមកខ្ចង់វាឡើងខ្ចង់វាវាអូឡាចាប់អស់ឡើងបងធ្វើទឹកគ្រឿងធ្វើទឹកចលក់ទឹកចលុចទឹកចលុតដុតខ្ចង់ខ្ចង់ដុតស្រែស្រែបងប្អូនណាដែលធ្លាប់ហូបខ្ចង់ដុតអត់ណានៅក្មេងក្មេងបដើមបងប្អូនអូខ្ញុំចូលចិត្តដល់ឆ្ងាញ់មកទៀតហើយបងប្អូនណាដុតខ្ចង់ខ្វៀលគោខ្វៀលកបីចាប់ខ្ចង់យកមកដុតខែភ្លៀងអញ្ចឹងខែល្ងាខែអញ្ចឹងទៅភ្លៀងអញ្ចឹងមេឃសតុំអញ្ចឹងបងប្អូនអូសតុំងឹតឈឹងឯណាកម្មវិធីអាអាចងអាក្តាមនេះមកចាប់ខ្ចង់ឯណាមករើសខ្ចង់ឯណាហូបនៅស្កុយកាត់ភ្លើងឆេះឲ្យទលោមចងចាប់ដាក់ឡើងមកកច្រែងចាប់ទៀតបានច្រើនទៀតនេះបងជាប់ក៏ច្រើនពេកចាំស្អែកស្អែកចាប់ដុតទៀតអើកន្លែងព្រីណតាកន្លែងនេះពីលោកតាសុំសេចក្តីសុខសេចក្តីសុបាយពីលោកតាអោកតាអើយជូនពរជូនជ័យឲ្យកូនចៅរងទូទាត់មានបានឡាយចុច follow ចុចតាមដានបានច្រើនច្រើនអត់នៅទៅច្អិនទៅដាក់ដាក់មិនចំណាយហើយប្រហែលអ្នកនេះអង្គុយលេបទឹកមាត់ហើយអូយបងប្អូនមើលឃើញចង់អង្គុយលេបទឹកមាត់ហើយចប់ហើយចង់ឲ្យតំណងហើយបងប្អូនអូយមើលចង់ឲ្យអាំងឡើយតំណងឆ្ងាញ់ហើយនេះឆ្ងាញ់ហើយថ្ងៃនេះឆ្ងាញ់ដល់2នាទីទៀតហើយប្រហែលអ្នកទៀតនេះមកមើលមកអាក្តាមកចង់មកឃ្លៀនខ្ចង់ឃ្លៀនក្តាមកចាប់យកមកដុតដូចផ្ទះថ្ងៃចង់ស្រស់ទុំតាមអូយដល់កបអូនអើយចង់ចិត្តអានហើយសូមទស្សនាអសញ្ញាបន្តទៀតចាណាភ្លៀងមករ៉ែណាភ្លៀងមករ៉ែភ្លៀងណាភ្លៀងបងអូនអូខ្ចង់វាឡើងអស់នេះចាប់ខ្ចង់យកមកដុតមកភ្លៀងបងខ្ញុំជិះរងហើយថាមិនមិនទេទៅដុតក្រោបខ្ទមតាលើនេះភ្លៀងដែរមកអង្គុយស្រស់ទុំតាមអូដល់ហើយគួយមើលសក់ទឹកមាត់ហើយដល់កអង្គុយសក់ទឹកមាត់លេងហូបអំបិលទេនេះបងអា2នាក់នេះអឺក្លៀនបងប្អូនអូក្លៀនមកហូបអំបិលហើយហូបបុកបជូរហើយបុកបជូរជ្រក់ដល់លេងទឹកមាត់ដែរពេលនេះដាក់គ្រឿងអើនឹងឯងនិយាយចឹងគ្រឿងបាទអូខេបងប្អូនចាប់ដើមដាក់គ្រឿងចូលហើយចាប់ដើមគ្រឿងប្របីមាត់ត្រូវបានលបេះអញ្ចឹងដាក់គ្រឿងចូលអូតំណងនេះបងប្អូននេះអូគ្រឿងអស់តើមើលគ្រឿងមកដាក់ចូលគ្រឿងដាក់ចូលគ្រឿងមកអាមួយនេះលបេះលបាក់មាត់ដែរអូក្តៅបងប្អូនអឺមកអាលបើកដាក់គ្រឿងចូលបើកដាក់គ្រឿងចូលលបើកដាក់គ្រឿងចូលបើកដាក់គ្រឿងចូលចិត្តបានហូបហ៎អានោះថ្មីទេអត់បើកទេអានោះថ្មីដំណងហ្នឹងបងប្អូនអូដាក់ផ្កាវាត្រង់ទៅបួសទៅហ្នឹងអឺ
ញ៉ាំគ្នាទៀតផ្កានោះទៀតអាផ្កាអឺនឹងហ្នឹងព្រោះបាត់ផ្កាផ្កាវាឆ្កោះអីមកនឹងអាលើកវាត្រង់ស្រួលសិនមកវាអត់ទាន់ក្តៅអានោះចិត្តអិនមកដល់គេអូមានអ្នកភ័យខ្លាចអស់ទៅគីឡូបងប្អូនមួយទៀតមាននេះផ្កានេះទៀតអឺស្កើមកឆ្អិនណាស់ដៃត្រង់មកអើយដាក់គ្រឿងវាចូលត្រង់មកលើត្រង់មើលបងប្អូនមកជិះពោះគ្រឿងវាក៏ឃើញតែដឹងថាឆ្ងាញ់ហ្នឹងអូជិះឡើងបងមើលមើលណាឆ្ងាញ់ដាក់មើលមួយបាទដាក់មើលអត់ដាច់អត់ឲ្យខ្ញុំស៊ីដែរទេដល់ឡើងបងអើយអូអូបងបងប្អូនមកបងសាច់វាធំហ៎អូសាច់វាក្លាក់ក្លាក់បាត់ទៅទៅហូបវឹកដាក់គ្រប់ហ្នឹងអូងក់អត់ទេនេះបាទបងប្អូនមើលសាច់អូទៅណោអើចាននោះចាននោះខាញ់អត់មកមកមកខាត់ស្អាតមើលសំបកវាក៏ដឹងថាធំធំឆ្ងាញ់គ្រឿងអូអានោះគ្រឿងរត់គ្រឿងទៀតមានអ្នកអង្គុយសុំពីក្រោយបងប្អូនអើយគ្លៀតទៅវត្តអឺចាប់ដើមបាននេះមួយទៀតទេបាទបាទមួយទៀតអាណាច់អានេះនោះអូអានេះថតសក់ទុំបាត់ហើយនេះអឺអីមកទុំទុយបាទថតអាស៊ីទុំញ៉ាំឆងផងនេះអ្នកញ៉ាំគ្រឿងដាក់បាទនេះគឺស្នានេះបាទសាច់ណែនឆងទៅថតហ៎ចង់ធាត់ហ្នឹងចង់ធាត់ហ្នឹងអឺចង់ឡើងធាត់កតលតលអូទៅរើសតាមចង់ធម្មជាតិបងប្អូនយើងបែបនេះចង់ខំគៀកខ្លាញ់មែនបាទចង់ស្រែជាតិជាតិមនុស្សខ្ជូនតាមមុខអូជិះឡើងបងជិះហ៎អូនេះនៅសាមកអង្គុយស្រក់ទឹកមាត់ឲ្យមកនេះហើយនេះគឺថាដុតខ្ចងអាតូចតូចវាមកចាប់ខ្ចងដុតនឹងគេដែរលូមកនេះអឺដៃមកទាំងកាក់ទាំងអីនេះណាអូធំមកគេមែនណាថត់ល្អមែនណាទៅហូបដាក់នេះអូឆ្ងាញ់ម៉ាក់មកអោតទៅដល់អូនេះបាទខ្ចងស្រ័យពុតពុតឆ្ងាញ់ថុយចង់នេះធាត់ទៀតណាបាទមើលហំអូនេះបាទ
ាជាតិអើជាតិម៉ាជាតិហ្មងយីអាជាតិតាជាតិអើជាតិអូទឹកមាត់ហើយអូបងប្អូនអើយមើលសក់ទឹកមាត់ហ្នឹងសក់ទឹកមាត់ហ្នឹងសក់ទឹកមាត់ហ្នឹងឯណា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 ដាក់ដាក់គ្រឿងហើយនេះគ្រឿងហើយនេះអាខ្ចងអាក្ដាមនេះហើយអូឆ្កែអូគ្រឿងដល់កបងប្អូនឃើញអញអត់ឃើញអញអត់ខ្ញុំអត់អស់ទេបូអូតែគេមិនមួយទៀតទៅយកហត់ទេអឺនៅនៅណាច់ណាច់ឲ្យមួយណានេះបងប្អូននេះអូដល់កអឺចង់ខ្សែពត់ពត់បាទបរិស័ទគាត់ខ្សត់ទឹកមាត់ឆ្ងាញ់ទីមួយនេះតើហ្នឹងបងវាបងគាត់មុតល្អណាស់ងអត់ទេទៀតនៅល្អនេះមុតល្អពោះមុតដែរមើលអូឆ្ងាញ់ណាស់ទេខ្សត់ទឹកមាត់មើលអាខ្ចង់ទៅអូដល់កាត់ហើយហត់ទឹកទៀតហត់ទឹកទៀតទឹកទៀតហើយបើណាមើលខ្ញុំចូលមួយដែរចូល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 បាននេះបាពងវាពងវាឆ្ងាញ់ណាស់ម៉ាន់ម៉ាន់ហឹមអោះអោះអោះបាជួកមួយទៀតអោះអោះបងណាលុបអត់អូចាញ់អូណាស៊ីដែរបងអូចាញ់ណាបងរស់ចាញ់ណាចាញ់ណាបងរស់អូនចាញ់ឆាញ់ណាមកហូបចាញ់ណាអូចាញ់ណាម៉ែជាតិឪអាជាតិអូនអាជាតិចាចូលចាចូលចាខ្ចោកចូលចាខ្ចោកក្រាស់ហើយអូណាចាំហូបសៀខមិនណាបានណាបានណាណាចាំហូបជួយសៀខមិនចឹកបានលេសាច់ណាស់ណាស់អឺបាទបងប្អូនណាបាទអូអឺខ្ញុំបានវីដេអូដែលបានជួយចូលមើលវីដេអូរបស់ខ្ញុំបាននេះបាទមានកំហុសឆ្គងដោយប្រការខ្លាំងណាបងប្អូនមេត្តាអធិស្ឋានដល់យើងខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលា